ជម្រាបសួរហ្វោ អូយមិនក្មេងដឹងថាអូនសាវ អត់មានអីស្មោះត្រង់ជាងក្មេងទៀតទេអីយល់ទេ បងដែរឆាត់មួយស្រីណាអត់ចោះ ដែរ ដែរ បាទ ស្រីណា ម៉ាក់ខ្ញុំ អីចោះ ស្អីមិនម៉ាក់មិនដែរ គាត់ដឹកស្រីណាទៅណាតាមផ្លូវអត់ ដែរ តឹងមែន ទៅវត្តដប់ដប់យាយខ្ញុំទៅវត្ត បងដឹកយាយបងទៅវត្តមិនដឹកម៉ែបើអើយ បាទ ម្នាក់ស្អីនេះជាណាគេ បងថ្លៃខ្ញុំដឹង មកវើយបងពីត្រូធ្លាប់នាំណាគេមកអត់ ធ្លាប់ហើយគាត់ឲ្យខ្ញុំហៅសោទៀត មែន ហ្នឹងហើយម្ដងហៅសម្ដងហៅបងថ្លៃ ម៉ែដឹងម្នាក់ស្អីណាគេអត់ ជម្រាបសួរហ្វោ អូយមិនក្មេងដឹងថាអូនសាវ អាចុះក្មេងវាឆ្លើយប៉ិតប៉ិតប្រកបទេអូនអត់មានអីស្មោះត្រង់ជាងក្មេងទៀតទេអីយល់ទេបើឯងស៊ូអីក៏ជាងការប៉ិតដែរវាអត់ចេះកុហកទេក្មេងគឺវាអត់ចេះកុហកបង អូនចង់មកសួរមួយមើលបណ្ដាដែរឃើញគាត់នាំស្រីណាមកជួបបណ្ដាញចង់អត់ អឺអឺអត់ដែរអត់ដែរអត់ដែរ អត់ដែរទេអានេះសួរឲ្យត្រង់ត្រង់ទៅអត់ដែរទេវាក្មេងវាឆ្លើយត្រង់ទេ ចុះអនឯងដែរឃើញបងដែរឆាត់មួយស្រីណាអត់ចោះ ដែរ មែន បាទ ស្រីណា ម៉ាក់ខ្ញុំ អីចោះ ស្អីមិនម៉ាក់មិនដែរ ចុះអនឯងដែរឃើញគាត់ដឹកស្រីណាទៅណាតាមផ្លូវអត់ ដែរ តឹងមែន ទៅវត្តដប់ដប់យាយខ្ញុំទៅវត្ត បងដឹកយាយបងទៅវត្តមិនដឹកព្រោះដឹកនេះហ្នឹងហើយ ស្រី ហ្នឹងហើយតែប៉ុណ្ណឹង ចុះអនឯងដែរឃើញគាត់ស្និទ្ធស្នាលឲ្យអោបស្រីណាដូចបងអត់ ដែរខួយច្បាស់ហ្មងខួយច្បាស់ហ្មងចង់ដឹងអបណាគេ អឹងអោបណាគេនិយាយមក អបចែងហ្នឹងខ្ញុំ យល់ទេក្មេងវាឆ្លើយត្រង់ត្រង់ចឹងអត់ណាយល់ទេ និយាយទៅស្ដីក្មេងអូនជឿអូនអត់ជឿតែបងឯងទេពួកក្មេងវានិយាយកាប់ប៉ិត ហើយអនឡាញដែលឃើញបងទិញផលិតផលអញ្ចឹងឲ្យអ្នកគេអត់ដែលឃើញទេ ដែរទិញឲ្យ បងហងឥឡូវចឹងបងទិញអីអូនគឺវាឃើញតបតបភ្នែកវាអត់ដែលឃើញបងទិញឲ្យអ្នកគេទេ មែនអត់អូន មែនឥឡូវឃើញហី ដូចបងឥឡូវបងទិញឲ្យអនឡាញនេះផលិតផលស៊ីលីឃើញទេបងឃើញអនឡាញស្អាតហើយផលិតផលនេះគឺសម្រាប់បងប្អូនយើងដែលគាត់មានមុខមុនមុខស្នាមឲ្យយើងអាចប្រើទៅគឺបំបត្តិរាល់បញ្ហាទាំងអស់នឹងបានប៉ុន្តែបជាមិនមែនតតែមានមុខបញ្ហាអាចប្រើទៅបាត់ទេឧទាហរណ៍លើអនឡាញស្អាតអញ្ចឹងអនឡាញកាន់តែប្រើទៅវាកាន់តែស្អាតយល់ទេមិនមែនតតែអូមានបញ្ហាមុនទៅប្រើទៅបាត់មុនទៅប្រើបានទេអត់ទេបើអនឡាញស្អាតស្រាប់ហើយអនឡាញកាន់តែប្រើទៅវាកាន់តែស្អាតវាកាន់តែថែរក្សាមុខអនឡាញក្មេងជាងវ័យជានិច្ចតែម្ដងយល់ទេអនឡាញ make up ច្រើនអីច្រើនអនឡាញទៅដល់ទេគឺអនឡាញត្រូវតែប្រើជាមួយនឹង foam ដុសមុខនេះគឺធ្វើឲ្យមុខអនឡាញជ្រះថ្លាពេលដែលប្រើអីវាមានធូលីមានអីចឹងណាតែវាអត់ស្គួតមុខទេហើយពេលអនឡាញមុនចូលគេងអីអនឡាញប្រើជាមួយសេរ៉ូមគេទៅនេះសេរ៉ូមគេហ្នឹង មានសេរ៉ូមទេ ហ្នឹងហើយសេរ៉ូមស៊ីលីគេហ្នឹងភ្លឺថ្លាអញ្ចឹងណាហើយចូលគេយើងប្រើជាមួយ night cream គេទៅហើយមុនយើងប្រើសេរ៉ូមនិង night cream នេះយើងប្រើជាមួយនឹងសលៃគេមកអាពណ៌ខ្មៅនេះអានេះសលៃពេលយប់ហ៎អូនដល់ពេលអាពណ៌សនេះគឺសម្រាប់ពេលព្រឹកគឺគេមានការបែងចែកគេដាច់ដាច់ពិតពិតអញ្ចឹងបងហើយផលិតផលគឺល្អអញ្ចឹងបង និយាយទៅយើងមានតែមួយឈុតហ្នឹងស្អាតបាត់ហើយបងមិនទិញអីផ្សេងទេណាបង ហ្នឹង ណោះ ចឹងតែគេមានក្បួនខ្លាចគេត្រឹមត្រូវមានអាពេលយប់មានអាពេលថ្ងៃអញ្ចឹងពេលប្រើត្រូវក្បួនខ្លាចទៅមនុស្សមានបញ្ហាបាត់បញ្ហាមនុស្សស្អាតកាន់តែស្អាតបងចង់ប្រាប់ដល់ចឹងហើយថ្ងៃឡើងអត់អញជិះលាបសាន់ស្រោមគេក៏ដូចជា BB របស់គេទៅគឺល្អខ្លាំងហើយឥឡូវកុំភ្លេចជាមួយផលិតផលស៊ីលីឈុតនោះគឺល្អខ្លាំងណាស់កុំយំរំភើបខ្លាំងមែន អត់ដែរឃើញថ្ងៃទិញអីឲ្យគេចឹង ហ្នឹងហ្នឹងមានតែឯងអនឡាញមួយទី1ហ្មង ពុកកុហកបងណា អូនក្មេងវាឆ្លើយត្រង់ហើយឥឡូវអនឡាញសង្សារបងមើលស្រឡាញ់គ្នាមួយបងធ្វើម៉ាន់ម៉ាយកន្លះមែនតែអនឡាញចាំមើលអនឡាញស៊ូអីគឺវាឆ្លើយហ្នឹងហ្មងម៉ែបើអើយ បាទ ម្នាក់ស្អីនេះជាណាគេ បងថ្លៃខ្ញុំដឹង មកវើយបងពីត្រូធ្លាប់នាំណាគេមកអត់ ធ្លាប់ហើយគាត់ឲ្យខ្ញុំហៅសោទៀត មែនមែន ហ្នឹងហើយម្ដងហៅសម្ដងហៅបងថ្លៃ ហើយធ្លាប់ឆាន់មែនគេអត់ ធ្លាប់ ធ្លាប់ទៀត ឆាតមួយគេឲ្យដាក់ private បាត់ ចឹងដល់អ្នកក្មេងឆ្លើយត្រង់មែនតា ហ្នឹងហើយខ្ញុំចេះខកទេ ហេហើយផងបងបកកើតឲ្យធ្វើចរិតចឹងហ៎ Sorry ទឹកលុយថ្ងៃនេះស្ទើគេឲ្យលុយច្រើន។